ពពកចំនួន4នឹងផ្លាស់ប្តូររាជធានីភ្នំពេញទៅកាន់ទីក្រុងលំដាប់ពិភពលោក អគារកប់ពពកដំដាប់ពិភពលោកបាននឹងកំពុងសាងសង់និងត្រៀមសាងសង់នៅពេលខាងមុខដែលវត្តមានអគារមានកម្ពស់ជាង២រយម៉ែត្រដល់៦៦ម៉ែត្រនិងផ្លាស់ប្តូរមុខមាត់រាជធានីភ្នំពេញទៅកាន់កម្រិតថ្មីមួយផ្សេងទៀតបច្ចុប្បន្នក្នុងចំណោមអគារខ្ពស់ៗទាំង៤មានអគារ៣កំពុងចាប់ដំណើរការបុកឬសាងសង់បណ្ដាបណ្ដាហើយទី១គម្រោងមេងសុងថាវើ វិនិយោគដោយក្រុមហ៊ុនមូលដ្ឋាននៅទីក្រុងហុងកុងអគារកំពស់៧១នេះស្មើនឹងកំពស់២៧២ម៉ែត្រនេះកំពុងធ្វើការបុកឬសាងសង់ហើយដែលមានទីតាំងនៅជិតស្ពានអ្នកភ្លោះលើទីក្រុងកោះពេជ្រអគារដែលមានខុនដូអាផាតមិនការិយាល័យនិងសេវាកម្មកំសាន្តជាច្រើននេះកំពុងតែដំណើរការសាងសង់ដោយឈ្មោះទៅមុខយឺតៗដោយសារវិបត្តិសេដ្ឋកិច្ចសកលដែលបណ្ដាលមកពីជំងឺកូវីដ-19 ទី២មជ្ឈមណ្ឌលកំសាន្តលំដាប់ពិភពលោកនាហ្កាទី៣មជ្ឈមណ្ឌលកំសាន្តនិងពាណិជ្ជកម្មលំដាប់ពិភពលោកនាហ្កាទី៣ដែលបោះទុនវិនិយោគ $3,500,000កំពុងគូសគឺយ៉ាងសកម្មដែលគម្រោងនេះនឹងជាផ្នែកមួយនៃ landmark នៃទីក្រុងភ្នំពេញក្រៅពីកាស៊ីណូសណ្ឋាគារអាផាតមិនខុនដូមជ្ឈមណ្ឌលកំសាន្តកាស៊ីណូ មជ្ឈមណ្ឌលកំសាន្តនាហ្កាទី៣បាននឹងកំពុងវិនិយោគលើគម្រោងជាច្រើនទៀតនៅក្នុងមជ្ឈមណ្ឌលមួយនេះក្រុមហ៊ុននាហ្កាខបដែលកំពុងវិនិយោគអភិវឌ្ឍគម្រោងនេះបានឲ្យដឹងថាគម្រោងនេះនឹងក្លាយជាអគារខ្ពស់ជាងគេនៅកម្ពុជានៅពេលបញ្ចប់ការសាងសង់នៅក្នុងបរិវេណនោះនឹងមានប្លុកវេទិកាពហុមុខងារចំនួន 17ជាន់ផលិតផលរចនាបទជីវិតសួនអូសៀនបច្ចេកវិទ្យាជាន់ខ្ពស់ ការកំសាន្តបន្ទប់ប្រជុំការលើកទឹកចិត្តមជ្ឈមណ្ឌលសន្តិសុខនិងកន្លែងតាំងពិព័រណ៍នានាជាដើមជាមួយគ្នានេះដែរក៏មានជាន់ក្រុមដេញចំនួន4ជាន់សម្រាប់ចំណតរថយន្តនិងសេវាគ្រប់គ្រងផ្សេងៗទៀតផងដែរនាហ្កាទី៣នឹងបន្ថែមបន្ទប់សន្តិការគារនិងបន្ទប់ប្រណិតជិត៣000ទៅលើមជ្ឈមណ្ឌលនាហ្កាវើលដែលមានស្រាប់ផងដែរផ្ទៃដីសរុបសម្រាប់គម្រោងមានចំនួន 500ម៉ែត្រការ៉េអ្នកអភិវឌ្ឍអ្នកម៉ៅការនិងអ្នករចនាសម្រាប់គម្រោងនេះនឹងសាងសង់ស្របតាមស្តង់ដារអន្តរជាតិទី3មជ្ឈមណ្ឌលពាណិជ្ជកម្មកំពង់400ម៉ែត្រក្រុមហ៊ុនចិនដ៏ធំមួយកំពុងវិនិយោគលើផ្ទៃដីប្រមាណ 5 ហិកតានៅទីតាំងអតីតតំបន់ក្មេងលេងនៅពេលរាត្រីដើម្បីសាងសង់មជ្ឈមណ្ឌលពាណិជ្ជកម្មកំពង់400ម៉ែត្រនៅតំបន់នេះផងដែរ នេះបើតាមលោកទូចសំណាងអគ្គនាយករងក្រុមហ៊ុន OCIC បច្ចុប្បន្នក្រុមហ៊ុនដែលមកពីប្រទេសចិននេះបាននឹងកំពុងផ្ដើមដំណើរការរដ្ឋានសាងសង់បណ្ដាបណ្ដាផងដែរប៉ុន្តែដំណើរការសាងសង់ហាក់យឺតយ៉ាវបន្តិចប្រហែលមកពីវិបត្តិសេដ្ឋកិច្ចសកលបណ្ដាមកពីជំងឺកូវីដ-19គម្រោងដ៏ធំនេះគ្រោងវិនិយោគទឹកប្រាក់ប្រមាណជាង $1,300,000ដុល្លារសហរដ្ឋអាមេរិកនឹងទទួលបានការអនុម័តយល់ព្រមពីក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជារួចរាល់ហើយ ទី 4មជ្ឈមណ្ឌលពាណិជ្ជកម្មថៃបុនរុងកំពស់568ម៉ែត្របន្ទាប់ពីប្រកាសតាំងពី 4 ឆ្នាំមុនហើយនៅតែមិនទាន់បានសាងសង់បានធ្វើឲ្យសាធារណជនហាក់អស់សង្ឃឹមប៉ុន្តែកាលពីប៉ុន្មានសប្តាហ៍មុនកន្លងមកលោកសាស្ត្រាចារ្យទួសុភឿន ប្រធានក្រុមវិស្វករនៃគម្រោងលំដាប់យៈដែលគ្រោងបោះទុនវិនិយោគ $3,000ដុល្លារសហរដ្ឋអាមេរិកនេះបានឲ្យដឹងថាគម្រោងនេះនឹងសាងសង់នៅពេលខាងមុខដោយមិនមានការបញ្ឈប់នោះទេលោកសាស្ត្រាចារ្យបានបន្តថាក្រុមហ៊ុនបានបញ្ចប់ការងារបច្ចេកទេសលើប្លង់អគារការធ្វើតេស្តដីការសង់ជញ្ជាំងទប់ដី រួចរាល់100%ហើយដោយរងចាំតែពេលវេលាចាប់ផ្ដើមសាងសង់តែប៉ុណ្ណោះ លោកបន្តថាក្រុមហ៊ុនមិនមានវិបត្តិហិរញ្ញវត្ថុមួយណានោះទេគឺលុយមាននៅក្នុងដៃរួចរាល់ហើយមជ្ឈមណ្ឌលពាណិជ្ជកម្មលំដាប់ពិភពលោកនេះរួមបញ្ចូលនូវផ្សារទំនើបលំដាប់អន្តរជាតិខុនដូអាផាតមិនកម្រិតកាយ5សណ្ឋាគារកម្រិតកាយ6ការិយាល័យមជ្ឈមណ្ឌលកំសាន្តនិងសេវាកម្មជាច្រើនផ្សេងៗទៀតពិសេសអគារនេះនឹងមានកន្លែងសម្រាប់ទស្សនាទេសភាពរាជធានីភ្នំពេញផងដែរ លោកសាស្ត្រាចារ្យទួសុភឿនបានថ្លែងថានៅពេលសាងសង់បញ្ចប់មជ្ឈមណ្ឌលពាណិជ្ជកម្មនេះនឹងទាក់ទាញក្រុមហ៊ុនអន្តរជាតិធំៗលំដាប់ពិភពលោក
Mục đã cài rìa lại gần đà nô Campuchia đời xa bắt chọc bọn rì thịnh đi Phnom Penh. Một toàn miền cài rìa lại lòng đạp bị phục lộp nô lai nô tì. Lộp bọn to thá viên nâng lực mục mọt nâng chìa mô tà nạ hiệp rô bọc Campuchia nếp bê ả nạ cột.